ប្រេងលើទីផ្សារអន្តរជាតិនៅថ្ងៃអង្គារទី10ខែមីនាឆ្នាំ2026នេះបានធ្លាក់ថ្លៃស្រិបបន្ទាប់ពីឡើងដល់កម្រិតខ្ពស់បំផុតមិនធ្លាប់មានក្នុងរយៈពេលជាង3ឆ្នាំមុននេះក្រោយពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានព្យាករណ៍ថាសង្គ្រាមនៅមជ្ឈិមបូព៌ាអាចនឹងបញ្ចប់ក្នុងរយៈពេលឆាប់ៗនេះគឺមុនការកំណត់ឆ្ងាយដែលបានសម្រាប់ការព្រួយបារម្ភអំពីរាំងស្ទះការផ្គត់ផ្គង់ប្រេងរបស់ពិភពលោករយៈពេលវែងនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានសិង្ហបុរី Channel New Asia ប្រេងឆៅលើទីផ្សារអន្តរជាតិបានធ្លាក់ចុះ 6.6% មកនៅត្រឹម $92.45 ក្នុង1បារ៉ែលខណៈដែលប្រេងឆៅនៅលើទីផ្សារអាមេរិកបានធ្លាក់ថ្លៃ 6.5% មកនៅត្រឹម $88.65 ក្នុង1បារ៉ែលគួររំលឹកដែរថាប្រេងឆៅបានឡើងថ្លៃលើស $100 ក្នុង1បារ៉ែលកាលពីថ្ងៃច័ន្ទទី9ខែមីនាឆ្នាំ2026គឺឈានដល់កម្រិតខ្ពស់បំផុតដោយប្រេងលើទីផ្សារអន្តរជាតិបានឡើងថ្លៃដល់ទៅ $119.50 ក្នុង1បារ៉ែលហើយប្រេងលើទីផ្សារអាមេរិកបានឡើងថ្លៃដល់ $119.48 ក្នុង1បារ៉ែលដែលជាកម្រិតខ្ពស់បំផុតចាប់តាំងពីពាក់កណ្ដាលឆ្នាំ2022ខណៈដែលការកាត់បន្ថយការផ្គត់ផ្គង់ប្រេងដោយប្រទេសអារ៉ាប៊ីសាអូឌីតនិងប្រទេសអ្នកផលិតផ្សេងៗទៀតក្នុងអំឡុងពេលសង្គ្រាមអាមេរិកអ៊ីស្រាអែលប្រឆាំងអ៊ីរ៉ង់បានបង្កឲ្យមានការភ័យខ្លាចអំពីការរាំងស្ទះខ្លាំងដល់ការផ្គត់ផ្គង់ប្រេងទូទាំងពិភពលោកសូមបញ្ជាក់ថាប្រេងបានធ្លាក់ថ្លៃវិញគួរឲ្យសាទរបន្ទាប់ពីប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានជួបជាមួយលោក Donald Trump តាមទូរស័ព្ទនិងបានលើកឡើងសំណើទៅវិញទៅមកដែលមានគោលបំណងដោះស្រាយបញ្ចប់សង្គ្រាមអ៊ីរ៉ង់ឲ្យបានឆាប់រហ័សនេះបើយោងតាមជំនួយការវិមានកម្លាំងដែលបានបន្ធូរបន្ថយការព្រួយបារម្ភអំពីការរំខានដល់ការផ្គត់ផ្គង់ដូចយូរលោក Donald Trump បាននិយាយកាលពីថ្ងៃច័ន្ទទី9ខែមីនាឆ្នាំ2026នៅក្នុងបទសម្ភាសន៍ជាមួយសារព័ត៌មាន CBS News ថាលោកគិតថាសង្គ្រាមប្រឆាំងអ៊ីរ៉ង់ជិតចប់ហើយថាទីក្រុង Washington ទំនងជានឹងបញ្ចប់សង្គ្រាមនេះឲ្យបានមុនការកំណត់ឆ្ងាយបើធៀបទៅនឹងផែនការដើមពី4ទៅ5សប្តាហ៍